ប្រធានាធិបតីបារាំងនឹងធ្វើដំណើរទៅប្រទេសចិនដើម្បីពិភាក្សាអំពីការបញ្ចប់សង្គ្រាមប្រធានាធិបតីបារាំងលោកអេម៉ូនីលម៉ាក្រុននឹងធ្វើដំណើរទៅកាន់ប្រទេសចិនជាផ្លូវការនៅខែមេសាឆ្នាំ2023ខាងមុខនេះដើម្បីពិភាក្សាជាមួយនឹងលោកប្រធានាធិបតីចិនលោកស៊ីជីងពីងអំពីការបញ្ចប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលអូសបន្លាយអស់រយៈពេលជាង1ឆ្នាំមកនេះការប្រកាសអំពីគម្រោងធ្វើដំណើរក្រោយពីរដ្ឋាភិបាលចិនប្រកាសគោលជំហររបស់ខ្លួនអំពីវិបត្តិនៅអ៊ុយក្រែនតាមរយៈផែនការសន្តិភាព12ចំណុចកាលពីថ្ងៃទី24កុម្ភៈកន្លងមកនេះចិនបានបង្ហាញថាចិននៅតែគាំទ្រការចរចាសន្តិភាពព្រមទាំងបញ្ជាក់ថាអធិបតេយ្យភាពនៃប្រទេសទាំងពីរនៅក្នុងសហគមន៍ពិភពលោកចាំបាច់ត្រូវទទួលបានការគោរពហើយចិនក៏ប្រឆាំងនឹងការប្រើប្រាស់អាវុធនុយក្លេអ៊ែរសង្គ្រាមនេះផងដែរលោកម៉ាក្រុនក៏បានបញ្ជាក់ថាពិតណាស់ថាប្រទេសចិនកំពុងតែគាំទ្រសន្តិភាពនោះវាជារឿងល្អហើយសន្តិភាពនឹងកើតឡើងបានបើកងទ័ពរុស្ស៊ីឈប់ចូលឈ្លានពានប្រទេសអ៊ុយក្រែនមានការដកទ័ពកម្លាំងចេញពីប្រទេសអ៊ុយក្រែនរួមទាំងបុរាណភាពទឹកដីនិងសម្លេងរបស់ពលរដ្ឋអ៊ុយក្រែនទទួលបានការការពារលោកម៉ាក្រុនបានថ្លែងថាចិនចាំបាច់ត្រូវជួយយើងដាក់សម្ពាធទៅលើរុស្ស៊ីដើម្បីមិនឲ្យមានការប្រើអាវុធគីមីឬអាវុធជីវសាស្ត្រកើតឡើងថែមទាំងបញ្ឈប់ការឈ្លានពាននិងគួរតែជាលក្ខខណ្ឌមួយសម្រាប់ការចរចាគ្នាក្នុងនោះផងដែរលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានជួបព្រមនឹងផែនការសន្តិភាពរបស់ចិនព្រមទាំងបញ្ជាក់ថារដ្ឋាភិបាលអ៊ុយក្រែនចាំបាច់ត្រូវសហការជាមួយចិនដើម្បីធ្វើឲ្យសង្គ្រាមនេះត្រូវបានបញ្ចប់មេដឹកនាំអ៊ុយក្រែនក៏ត្រូវការពិភាក្សាជាមួយនឹងលោកស៊ីជីងពីងផងដែរហើយការពិភាក្សាគ្នានេះនឹងមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់សន្តិភាពពិភពលោកប៉ុន្តែជាដំបូងនេះនៅមិនទាន់មានការបញ្ជាក់អំពីការកំណត់ថ្ងៃជួបគ្នាជាផ្លូវការនោះទេ Andy Mock គឺជាអ្នកស្រាវជ្រាវជាន់ខ្ពស់ប្រចាំ Central of China and Globalization បានចង្អុលបង្ហាញថាចិនចាត់ទុកថាជាប្រទេសមួយដែលមានសេដ្ឋកិច្ចធំលើពិភពលោកដូច្នេះការជួយបញ្ចប់សង្គ្រាមលើកនេះនឹងជាផលប្រយោជន៍សម្រាប់ចិនរួមទាំងផ្នែកផ្សេងទៀតនៅសហគមន៍ពិភពលោកយ៉ាងពិតប្រាកដ